គេនិយាយថាអ្នកមិនដែលភ្លេចស្នេហាដំបូងរបស់អ្នកទេប៉ុន្តែចុះយ៉ាងណាបានអ្នកជាអ្នកដែលត្រូវបានគេបំភ្លេចចោល10 ឆ្នាំមុនយើងគឺជាការសន្យាដែលសរសេរនៅត្រង់ផ្កាយយើងគិតថាពេលវេលានៅខាងយើងជីវិតមិនតែងតែខ្វល់ពីការសន្យានោះទេសុបិននាំយើងទៅកាន់ទ្វីបផ្សេងគ្នាហើយភាពស្ងៀមស្ងាត់បានធ្វើអ្វីដែលនៅសល់ឥឡូវនេះទីក្រុងមានអារម្មណ៍ថាទូចជាងមុនខ្មោចពីអតីតកាលរបស់ខ្ញុំទើបតែដើរចូលមកកាន់បច្ចុប្បន្នរបស់ខ្ញុំភ្នែកដូចគ្នាស្នាមញញឹមដូចគ្នាប៉ុន្តែយើងលែងជាមនុស្សដូចគ្នាទៀតហើយអ្នកមិនអាចដើរត្រឡប់ទៅវិញហើយរំពឹងថារបួសនឹងជាសះស្បើយនោះទេស្ពានខ្លះត្រូវបានឆេះដោយសារហេតុផលមួយប៉ុន្តែរាល់ពេលដែលដៃរបស់យើងប៉ះគ្នាបេះដូងខ្ញុំចងចាំភាសាដែលវាមិនបាននិយាយអស់ជាច្រើនឆ្នាំមកហើយខ្ញុំបានកសាងជីវិតដោយគ្មានអ្នកខ្ញុំមាននរណាម្នាក់ដែលនៅហេតុអ្វីបានជាអ្នកនៅទីនេះឥឡូវនេះពីព្រោះខ្ញុំមិនដែលឈប់ស្វែងរកអ្នកនៅក្នុងមនុស្សគ្រប់គ្នាដែលខ្ញុំបានជួបខ្ញុំបានធ្វើខុសហើយខ្ញុំនៅទីនេះដើម្បីជួសជុលវាតើវាយឺតពេលសម្រាប់ឱកាសទី2ទេឬនេះគ្រាន់តែជាការលាគ្នាដ៏ស្រស់ស្អាតមួយទៀតស្នេហាមិនមែនអំពីពេលវេលាដែលយើងបានបាត់បង់នោះទេវាគឺអំពីភាពក្លាហានក្នុងការស្វែងរកផ្លូវត្រឡប់មកវិញស្វែងយល់អំពីរឿងរ៉ាវដែលចង្វាក់បេះដូងនីមួយៗនាំទៅផ្ទះ